សូមស្វាគមន៍ប្រិយមិត្តអ្នកអានគណៈ Channel <small> Marie CL ដូចតទៅមិនគួរឲ្យជឿបុរុសម្នាក់បញ្ចប់ជីវិតប្រុសខាំងឋានៈដឹកនាំផ្ទេការងារថ្ងៃពីផ្ទះមន្តតិក្លាសស្នើសូមឲ្យមានការសើបអង្កេតព្រោះថាបុរុសម្នាក់អនចាត់នឹងឋានៈដឹកនាំផ្ទេការងារខ្លួនចេញពីកាតប័ណ្ណដំបងទៅបាយលិនថ្ងៃពីផ្ទះសោកចាត់បញ្ចប់ជីវិតខ្លួនឯងទុកជាការប្រមានឋានៈដឹកនាំអង្គភាពរបស់ខ្លួនបង្កឲ្យមានការសង្ស័យជាខ្លាំងនិងស្នើឲ្យមានការសើបអង្កេតលើករណីនេះផងដែរយោងតាមករណី Facebook 1មានឈ្មោះគ្រូសាត្រកូលសានបានរៀបរាប់យ៉ាងពេញអនឡាញថាខ្ញុំសូមតោះពុកម៉ែបងប្អូនទាំងអស់គ្នានឹងប្រពន្ធសម្លាញ់ខ្ញុំហត់ហើយចង់សម្រាកជារៀងរហូតទៅត្រមសម្បត្តិដែលខ្ញុំមានសូមប aign ចែកដូចតទៅ1ម៉ូតូ Trim 02និង Dailylo 2lo ទុកជូនប្រពន្ធខ្ញុំ2ម៉ូតូ Wave ទុកចែក Alloy កូនចែកវិញ3ដីខ្សែសូមជូនម៉ាយយីវិញចா 4លុយបញ្ជីក្នុងកងធនាគារមាន30លៀនទៀលប aign ចែកជា3ចំណាយ 10លៀនរៀលຕົកចិញ្ចឹមម៉ាយយី10លៀនរៀលຕົកចិញ្ចឹមពុកបានចាស់ព្រោះកន្លងមកខ្ញុំមិនធាន់បានសងគុណគាត់ទេ10លៀនរៀលទៀតຕົកគុតកងប្រពន្ធខ្ញុំរៀនសោតឲ្យចាប់លុយប្រាក់ខែក្នុងកងទនេគីនៅសល់ຕົកធ្វើប៉ុនសាប់ខ្ញុំចាស់6កូនសំតោម៉ាយខានដែលកូនมันមានអវ័យតបស្នងសងគុណម៉ាយវិញសូមពុកម៉ាយបងប្អូននិងប្រពន្ធសម្លាញ់កុំជំសោកស្ដាយអីខ្ញុំទៅបានសោកហើយលាហើយអ្នកទាំងអស់គ្នាអត្តឃិតរបស់ខ្ញុំឬ ဌនាដឹកនាំទុកជាមេរៀនមុននឹងផ្ទៃទីតាំងបុកលើកពីស្រុកកំណើតគេឲ្យទៅឆ្ងាយផ្ទះខ្ញុំប្រពន្ធខ្ញុំម្ដាយឪពុកខ្ញុំ room ទាំងខ្ញុំមានទីតាំងនៅបាត់ដំបងចិត្ត GS on long run ស្រាប់តែហេតុអ្វីផ្ទះខ្ញុំទៅ GS ប៉ៃលិនទាំងដែលខ្ញុំមិនចង់ទៅសូមផ្ដាំဌនាដឹកនាំគូពិចារណាឡើងវិញជុំវិញត្រង់ខាងលើនេះបើតាមករណី Facebook ឈ្មោះផនសផលបានលើកឡើងថាចំពោះករណីនេះមិនមែនជារឿងធម្មតាឡើយមិនត្រឹមនគរបាលយុតិធធគូតែបើការសើប កេតស្រាវជ្រាវរោគអាចឃើញមូលហេតុពុត